សូមក្រាបថ្វាយបង្គំគុណម្ចាស់ព្រះប្រអង្គសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់គ្នាដែលកំពុងតាមដានទស្សនាកម្មវិធីវេទិកាសេរីរបស់គណៈបកសង្គ្រោះជាតិថ្ងៃនេះគឺជាវេទិកាសេរីសម្រាប់ថ្ងៃអាទិត្យ 5កើតខែចេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី 6ខែឧសភាឆ្នាំ2021ដែលថ្ងៃនេះវាគ្មានរបស់យើងមាន3រូបហើយពេលនេះពួកគាត់បានអញ្ជើញចូលដល់បន្ទប់ផ្សាយហើយមានកញ្ញាយ៉ាងវណ្ណែតលោកឆាំឆានីនិងបងប្រុសរិនរតចាសូមជម្រាបសួរអ្នកទាំងអស់គ្នាចាបាទជម្រាបសួរបងសនីហើយនិងលោករិនរតផងដែរចាបាទបាទចាសុខទុក្ខយ៉ាងណាហើយក្នុងឱកាសកូវីដនេះដែរបងប្អូនទាំងអស់គ្នាចា បងឆាំឆានីសម័យកូវីដនេះខាងបងមិនជាបញ្ហាទេប៉ុន្តែសម្រាប់បងប្អូនប្រជាពលរដ្ឋនៅខ្មែរគាត់ថាសម័យកូវីដមិនត្រឹមតែឡើងគីឡូទេប៉ុន្តែឡើងទៅគីឡូភ្លើងទៅទៀតបាទគីឡូមនុស្សហើយឡើងទាំងគីឡូភ្លើងទៅទៀតនឹងខ្ញុំបានឃើញតាមបណ្ដាញសង្គមចាចាស់ចំពោះកញ្ញាយ៉ាងម៉ណៃវិញ អាចារ្យនេះខ្ញុំដឹកគ្នាគឺសោកតក់ធម្មតាតែតកតងទៅនឹងប្រទេសកម្ពុជាយើងដូចបងឆានីបានថាអញ្ចឹងគឺតែដល់ពលរដ្ឋយើងដែលគាត់កំពុងតែជួបបញ្ហាលំបាកតកតងនឹងករណីកូវីដ 19នេះគឺឡើងសពគ្រប់ចាមិនមែនឡើងតែកន្លោទេគឺឡើងកន្លោឡើងភ្លើងឡើងទាំងចំណៃអាហារចាចាចុះចំពោះលោករិនរតវិញបាទខ្ញុំបាទរិនរតសូមជម្រាបសួរ เวลคมันแดงปีหนึ่งสมเด็จสมรภูมิปองได้หนึ่งสมจะวิบสัวดอลบองโอนไปเชียร์ประคมายว่าจะพวกขยมในประเทศไทยนี่คือสถานการณ์โควิดดับบนนั่นคือเมื่อตื้อโดยเฉพาะอัดไอเดียตายเรื่องแต่ขยมบารมนั่งตกกองบอลแต่ขยมควอลรอดไงนั่นคือในประเทศกัมพูชาเนาะเพราะไอในประเทศไทยนี่คือขยมอัดควอลเลยโดยซาแต่รอดทางไปบาร์เกย์กิมินตุนูลคอตเตอร์ตะเลอไปเชียร์ประเทศแต่จะพวก ประเทศขมายังวิ่งแต่ดักนอมโดยโลกคนสายนั่นคือชมเมอร์เคยท่าตกกลุ่มบ้าเวทนีระบบปิจิปรอดนั่นคือโดยซาไตจึงมือโควิดนั่นโดยซาไตการมันตัวทุกข์ทรายจมพัวปิจิปรอดโดยซาไตเราทำบาลมันควอลเรื่องปิจิปรอดนั่นแต่ดอกบัตรสมบัติ จ้าจ้าแล้วเนี่ยยังก็โจมมาดอปฏิบัติบอสยังแต่มาดองคือเชียร์ปัญหายุทธทวายยังเราสำคัญเลยยุทธทวายจมพัวปฏิกรรมปีสับไงโดยซาธาปนมาทั้งไงนี่คือมันเลิกทายโยเรื่องไอ้มาหรือยัยแต่ยังจังยัยธาปนมาทั้งไงนี่บางคนในขนมปัญญาสังคมเฟซบุ๊กพายจะบานเคยไงแต่ต้องช่วยเรื่องปัญหา ยุติธรรมในคงปฏิกรรมจีไอพีเซนหนึ่งยมจังเจ้าที่สำนัวตะการบองช่ำชันนี่เพราะยมกดที่มนุษย์ได้เป็นวัยจำนาจึงแก้ให้กดเนี่ยได้ตามบ้านสังคมคลั่งเหมือนแต่ให้ยมเคยทักกดสกรรมเหมือนแต่ในเรื่องบันไดสังคม Facebook ยมจังซัวบองค่ะบองโยอย่างนั้นได้จำพวกปัญหาได้เกิดแรงประมาณไงนี่ทุนยมเคยหาวีหักใบโดยเชียเกได้เวียบ កំពុងតែច្បូកច្បល់ឡាបងអញ្ចឹងបងមានការយល់ឃើញយ៉ាងណាដែរចាសសូមអញ្ជើញចាបាទជាបឋមខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់ពីកម្មវិធីវេទិកាសេរីនៃគណៈសង្គ្រោះជាតិតាមរយៈ លើកឡើងជាសំណួររបស់ប្រព័ន្ធស្រីអំពីបច្ចុប្បន្នភាពនៃប្រទេសកម្ពុជាដែលព្រះធរានុធរៈគ្រប់ព្រះអង្គបងប្អូនជុំជឿជាតិបាននឹងកំពុងដឹងថាមានករណីអង្គញានឹងតារាដែលមានបញ្ហាដែលយើងមើលទៅថាតើវាជារឿងមួយដែលយើងកំពុងតែតាមដានទាំងអស់គ្នាថាតើ វាមានពាក់ព័ន្ធអីខ្លះក្នុងរឿងហ្នឹងដែលតាមយើងមើលទៅវាជារឿងដែលត្រូវទៀមទារយុទ្ធធម៌ឲ្យភាគីខាងណាមួយឲ្យប្រកាសយើងអាចតាមដាននៅអង្គការមើលទាំងអស់គ្នាប៉ុន្តែសម្រាប់ខ្ញុំប្រកាសថាខ្ញុំអាចគិតឃើញថាវាទៅជារឿងយុទ្ធធម៌មកពីគៀបស៊ីតាមជំនាញទៅវិញដោយសារអី ដោយសាររឿងទាំងអស់ហ្នឹងវាមិនមែនទើបតែជាលើកទី1ក្នុងការកើតឡើងនៅក្នុងប្រទេសកម្ពុជាទេគឺវាមានរឿងស្រដៀងគ្នានឹងច្រើនណាស់ប៉ុន្តែតាមការឃ្លាំមើល
dương mình khơi ai nhà thơ miền sở mặt cây chứ rưu có bộ quân cơ xuống dân tử thua cơ xuống cách ca nà ri rưu có mê thử vi rồi bỏ hôn xài do chất tục đặc ao bàn bạc cắt bạc chìa nụ tế con tay bạc màu rương nâng môi dân khơi thả bộ kê bàn do chất tục đặc cặp bất tế dân con trô con cá xoay như rồi giúp tử thua xâm bè ọc chút rô cửa tử tử con tay giúp tử thua nữ ao về tư chìa giúp tử thua xâm đà smart peep chỉ giúp tập thoát tu tư sự đẹp và chia phần rót có đôi chia menu tu tư nét đại bản rom kro đại sa ca rom lô bằng viên đại bậc ca nam mũi nơi không bị cam bị chia cả này này ca bằng viên nơi đen cai cả này này ca thưa túc bộc mình đinh bằng viên sức stray nơi cam bị chia có đôi chia sức và chia phần rót tu tư cả miền tràn miền tên con tay dương ớt đại bàn khơi tha chấm nát rất tha bị ba cửa xương cho tịch thua rưu co cổ mê thử vi do chất tục đặt đôi rừng mùi nhân tế được chứ này dương ai viên đầm lai bàn tha rừng này vì cứ chìa rừng mình bắt cả đầy muối đại dương bàn mơ khơi tha vì chìa ca đại trời chắc tới tam vây đại kỳ thlọc để dây to khả thà vì vừa chỉ đường bọt xì từ vỉnh được chứ này đám bay bệnh chia nịt ca chấm nát ca đại phương oi mà hai chuẩn vây đầm lại tha chỉ đường kết cu tại tam krom tại tam bạc bộ tội ta nâng cửa xuống dự tử thua rạp thà phì bá của tài chắc ao miên dứt thì thua chỉ tăng đa tu tử nợ rồng cột tu tử lúc từ ai từ tu ban nơi cả quan tro cả lớp chất tộc đã cả lớp tất chất pi mạch chất than bị chia bỏ tu tử hay trong cả đã nhóm nâng lớp do thừa cả triệt tiếp âm pi nợ đại từ tu nơi phiệp ác dứt thì thua nơi không sừng cung Cambodia nơi bề bản tài tiết này thật táo miền bị chia bờ miền đà ra của mà nét đại chụp đường đôi kia hai ấp từ tu bàn ca giờ chật tục đặt đôi ba chấm bàn này ba số một cơn chả ở con trăn bóng chụp cả bộ sai đặc bộ mà cho chụp bộ cả nhà do mình nát với nhiều dạng nát chụp bộ bằng hà đại ca làm phần mà ngày đi bị hạ đôi chia bắt bộ sợi dây dương khăn mình tên không niêm chia sợi dây vô dạng nát vô khơi dạng nát hay miền mặt tệ rồi cả dụng bo dạng nát chụp bộ rồi thật ba đại thừa cả bây giờ hai dương vậy mà thật sự sắp tới khi hai chưa được thua họ ngay đi cứ về vào bà từ tua do mình tên cứ tam bạ tụ tam cống đôi bóng pro tập từ miền bắc xa hai chân khi hai vì bà mình tên chân không niêm chưa sạch đây xong miền dự bò mình tính mà chả chào con chào hai dương nhung có xong gặp phải bằng công bè thề ràng thề đạc lục bè ốc nâng xong chụp đẹp xua đọc bóng chan đi xa chết máy nâng lộ gần đoạt phong đài chả ចំពោះនឹងខ្ញុំតាក់ទងទៅនឹងស្ថានភាពនៃក្នុងប្រទេសកម្ពុជាសពថ្ងៃនេះគឺយើងមើលឃើញថាមានភាពច្របូកច្របល់ទាំងអស់គ្នានៅក្នុងប្រទេសកំពុងតែមានបញ្ហាប្រឈមកូវីដឥឡូវនេះយើងក៏ឃើញពីបញ្ហាលោកអុកញ៉ាម្នាក់ដែលមានទៅលើស្ត្រីដែលជាសិល្បករនេះក្នុងនាមខ្ញុំជាស្ត្រីដូចគ្នាដែលយើងបានលើពាក្យរបស់លោកអុកញ៉ាដែលបានសរសេរនៅក្នុង ឥឡូវគាត់របស់គាត់ហ្នឹងថារបៀបស៊ីនុំឲ្យលុយចាពាក្យនេះគឺជាពាក្យការមើងងាយប្រមាថទៅដល់លើស្ត្រីខ្មែរយើងមែនតើស្ត្រីមិនមែនជានុំចាមិនមែនជានុំដែលលោកត្រូវមកប្រើភាសាថាស៊ីនុំឲ្យលុយទេស្ត្រីគឺមានតម្លៃខ្ពង់ខ្ពស់ណាស់ព្រោះគាត់អាចបង្កើតលោកដែលជារបស់នឹងបានហើយ គាត់បានបំពេញទៅលើស្ត្រីនឹងហើយថែមទាំងបានប្តឹងលើស្ត្រីរូបនោះទៀតឲ្យចាប់ជាប់ពន្ធនាគារពីបទចាក់ធ្វើព្យាយាមធ្វើឃាតគាត់យើងគិតថាវាពិតជាអយុត្តិធម៌សម្រាប់ស្ត្រីដែលត្រូវបានគេបៀតបៀនកាយហើយត្រូវជាប់ពន្ធនាគារទោះបីជាពេលនេះដោះលែងក៏ដោយយ៉ាងណាក៏គាត់ត្រូវបានគេឃុំខ្លួនមួយរយៈពេលដែរហើយមួយទៀតនោះគឺពាក្យដែលប្រមាថដែលពាក្យថាស៊ីនុំឲ្យលុយនឹងគឺ ប្រមាទទៅលើស្ត្រីទាំងទាំងអស់ចាពាក្យនេះគឺលោកមិនក្នុងនាមជាអង្គណាមួយមិនគួរប្រើប្រាស់នៅភាសាបែបនេះទេហើយយើងឃើញថានៅក្នុងប្រទេសយើងក៏ដូចគ្នាយើងឃើញថាមានទាំងស្ត្រីទាំងអស់ចាមានទាំងស្ត្រីមានទាំងសិល្បៈ
កសបករណីគឺមានការគ្រប់គ្រងនិងលើកទឹកចិត្តទៅដល់ស្ត្រីដែលឈ្មោះរីតាដែលគាត់គឺជាសិល្បករណីនេះនឹងខ្ញុំពិតជារំភើបចិត្តនៅពេលដែលស្ត្រីនិងពលរដ្ឋទាំងអស់ជួយឈឺឆ្អាលចំពោះជនរងគ្រោះដោយសារតែការបៀតបៀនពីបរិបទប៉ុន្តែខ្ញុំសង្ឃឹមថាហើយនឹងស្នើសុំទៅឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ជួយទៅដល់ស្ត្រីដែលកំពុងតែរងគ្រោះបញ្ហាផ្សេងទាក់ទងទៅនឹងបញ្ហាដូចជាបងប្អូនស្ត្រីពីររូបដែលគាត់បានការពារសម្បត្តិធម្មជាតិត្រូវបានជាប់ពន្ធធនាគារវាដែលគេកាត់ទោសឲ្យជាប់ពន្ធធនាគារ20ខែនេះយើងសង្ឃឹមថានឹងមានបងប្អូននិងសិល្បករសិល្បករនីអីទាំងអស់ចានឹងជួយរកចិត្តធម៌សម្រាប់ពួកគាត់ដែលជាស្ត្រីវ័យក្មេងទាំងពីររូបផងដែរចាហើយក៏មានស្ត្រីជាច្រើនទៀតដែលរងគ្រោះដោយសារតែភាពអយុត្តិធម៌នៅក្នុងសង្គមចាចាអរគុណច្រើនកញ្ញាយ៉ាងណាតដែលបានបកស្រាយចាចោះចំពោះលោករិនរតវិញហាក់ដូចថាលោករិនរតកំពុងតែរស់នៅប្រទេសថៃហើយឃើញថាយល់យ៉ាងណាដែរបន្ទាប់ពីឃើញរឿងរស់នៅក្នុងសង្គមថៃហើយយើងក៏លើកមើលសង្គមកម្ពុជាយើងដែលមានការប្រមាថមើលងារស្ត្រីនេះតើលោកយល់យ៉ាងណាដែរចំពោះរឿងដែលកើតឡើងថ្មីថ្មីនេះចាសូមអញ្ជើញសូមបើកមួយញោមចាបាទសូមជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋសាជាថ្មីយើងមើលឃើញថាមួយរយៈហ្នឹងគឺនៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងគឺដូចជាមានការកក្រើកដោយបងឆាន់ឆានីដោយកញ្ញាយ៉ែម៉ណែតបានលើកឡើងហ្នឹងគឺមានករណីអុកញ៉ាម្នាក់ហ្នឹងគឺបានគេហៅបៀតបៀនគេខ្មាស់ទៅលើស្ត្រីនឹងមានករណីប្រមាថមើងងាយនឹងមានការរៀបចំឃ្លីបវីដេអូស្អីអាភាសដើម្បីចោទប្រកាន់ទៅលើតារាបង្ហាញម៉ូដម្នាក់ដែលបងប្អូនប្រជាប្រដ្ឋខ្មែរបានតាមដានប៉ុន្មានថ្ងៃហ្នឹងខ្ញុំមើលឃើញចំណុចហ្នឹងគឺខ្ញុំសាទរចំពោះចំណាត់ការរបស់មេធាវីលោកហ៊ុនសែនខ្ញុំសាទរតែខ្ញុំសាទរលើកទឹកចិត្តឲ្យមេក្រុមមេធាវីរបបលោកហ៊ុនសែនទាំងអស់ហ្នឹងដែលការពារក្តីឲ្យលោកហ៊ុនសែនកន្លងមកហ្នឹងសូមឲ្យចូលរួមការពារប្រយោជន៍ឲ្យដូចប្រយោជន៍ការពារប្រយោជន៍យុទ្ធធរជូនប្រជាពលរដ្ឋឲ្យដូចករណីអញ្ចឹងផងព្រោះអីយើងមើលឃើញថាបើមិនមានការប្រតិកម្មពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសព្រោះរឿងនេះវារឿងមួយដែលយើងគឺរឿងនឹងយើងដូចបងឆាន់ឆានីបានលើកឡើងអញ្ចឹងគឺវាមានការសពិចសពិលដោយសារតែរឿងករណីនេះករណីស្ថិតនៅក្នុងការសង្ស័យដោយសារតែយើងមើលឃើញថាគ្រាន់តែភ្លាមនោះគឺមានករណីចាប់ប្តឹងភ្លាមគឺមានការចាប់កញ្ញានឹងដោយមានដីកាអីច្បាស់លាស់ហ្នឹងហើយភ្លាមនោះក៏មានបងប្អូនដែលរួមអាជីពជាតារាហ្នឹងគាត់បានចេញសារបង្ហោះទីទីរោគយុតិធម៌ហ្នឹងក៏មានឃើញក្រុមមេធាវីរបស់លោកហ៊ុនសែនហ្នឹងបានចេញមកអន្តរាគមដើម្បីឲ្យដោះលែងកញ្ញាចេញពីពន្ធនាគារបាទយ៉ាងឆាប់រហ័សអញ្ចឹងយើងមើលករណីពីមុនមកឥឡូវយើងមើលឃើញថាប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដែលមានអុកញ៉ាមានអ្នកមានអំណាចមានករណីបាញ់សម្លាប់គូដណ្ដឹងខ្លួនឯងហើយរត់គេចខ្លួនមិនមានយុត្តិធម៌ចំពោះជនក្រុមប្រជាជនរងគ្រោះនោះអានោះយើងមើលឃើញថាសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរជួយខុសនិងជួយរំលឹកឲ្យក្រុមមេធាវីលោកហ៊ុនសែនជួយរកយុត្តិធម៌ឲ្យពួកគាត់ឡើងវិញហើយជាក់ស្ដែងយើងមើលឃើញថាក្នុងកលៈទេសៈពេលនេះយើងមើលឃើញថាមានបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែធ្វើការតវ៉ាតាក់ទងទៅនឹងរឿងអុកញ៉ាអ្នកមានអំណាចបានចាប់ដើមប្លន់ដីយកដីគាត់ហ្នឹងឥឡូវពួកគាត់រហូតដល់ចងអង្រឹងដេកបោះតង់ដេកដើម្បីការពារដីគាត់ហ្នឹងហើយត្រូវបានអុកញ៉ានឹងគម្រាមរហូតដល់គម្រាមសម្លាប់តែអត់តន់ឃើញមានក្រុមមេធាវីដែលស្ម័គ្រចិត្តក្រុមលោកហ៊ុនមេធាវីស្ម័គ្រចិត្តលោកហ៊ុនសែនហ្នឹងអត់តន់ឃើញចេញអន្តរាគមន៍ការពារក្តីប្តឹងជួយប្រជាពលរដ្ឋទេតែខ្ញុំមើលឃើញអាករណីហ្នឹងគឺលឿនមែនទែនអញ្ចឹងខ្ញុំសូមឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមទាំងអស់គ្នាបាទចូលរួមឲ្យរបបលោកអ៊ុនសែនបញ្ជូនមេធាវីហ្នឹងទាំងអស់ហ្នឹងឃើញសំបីតែលោកអ៊ុនសែនក៏ប្រតិកម្មរឿងហ្នឹងដែរអញ្ចឹងសូមឲ្យលោកអ៊ុនសែនប្រតិកម្មរឿងដែលក្រុមមន្ត្រីរបស់លោកហ្នឹងទៅប្លន់ដីអីប្រជាពលរដ្ឋហ្នឹងដូចគ្នាហ្នឹងទៅ
សូមឲ្យជួយអន្តរាគមន៍ផងព្រោះអីយើងចង់បានយុត្តិធម៌រស់នៅក្នុងសង្គមនឹងឲ្យមានយុត្តិធម៌ស្មើស្មើគ្នាខ្ញុំអត់ចង់ឲ្យមានយុត្តិធម៌មុខពីរដោយរបបសពថ្ងៃនេះទេបាទសូមអរគុណចាសូមអរគុណច្រើនលោករនរតចំពោះការបកស្រាយដល់ក្បោះក្បាយចាយើងបន្តមកសំណួរបន្ទាប់របស់យើងទៀតយើងឃើញថាករណីនេះមិនមែនជាករណីទី1ទេចំពោះការបៀតបៀនការធ្វើបាបមកលើស្ត្រីឃើញថាបើតាមខ្ញុំចាំមានស្ត្រីជាច្រើនដែលរងគ្រោះដោយសារលោកអុកញ៉ាលោកអ្នកមានអំណាចអ្នកមានលុយធ្វើបាបបៀតបៀនគេខ្មាស់ករណីដែលខ្ញុំចាំដូចមានដូចជាកញ្ញាពិសិដ្ឋពីការកញ្ញាទូចសណិតកញ្ញាបើបញ្ញាពេជ្រតាត់ម៉ារីណាអ្នកទាំងអស់នោះគឺសឹងតែជាសិល្បៈករណីដែលត្រូវបានគេធ្វើបាបដោយសារបញ្ហាស្នេហាអ្នកខ្លះគេថាអញ្ចេះទៅអ្នកខ្លះគេថាអញ្ចោះទៅព្រោះខ្ញុំក្មេងខ្ញុំអត់បានដឹងថាកាលនោះមានរឿងអីកើតឡើងឯងអញ្ចឹងសូមចោទជាសំណួរនេះទៅបងឆាំឆានីព្រោះឆាំឆានីគាត់មានវ័យចំណាស់ហើយគាត់បានស្ទន់នៅសម័យដើមថាសូមឲ្យបងបកស្រាយបន្តិចមកព្រោះរឿងទាំងអស់នេះគឺសឹកសឹងជារឿងការរំលោភបំពានមកលើស្ត្រីទាំងអស់ចាសសូមអញ្ជើញបងបាទសូមអរគុណបងអាចបន្ថែមបានអំពីអតីតកាលខ្លះខ្លះដែលពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់តារាជាដើមប៉ុន្តែរហូតមកដល់បច្ចុប្បន្នគឺក្រុមគ្រួសារនៃជនរងគ្រោះទាំងអស់នោះគឺមិនបានទទួលនៅយុត្តិធម៌ទេហើយក៏គ្មានអង្គការស្ថាប័នរដ្ឋណាមួយចូលរួមផ្ដល់នៅយុត្តិធម៌ឲ្យពួកគាត់ដែរកន្លងមកករណីតារាសម្ដែងគឺអ្នកស្រីពិសិដ្ឋពេលីកាប្រជាពលរដ្ឋព្រះថេរានុថេរៈគ្រប់ព្រះអង្គអាចនៅចាំបានថាគាត់គឺជាសិល្បករគឺជាតារាសម្ដែងដ៏មានប្រជាប្រិយភាពហើយអាចនិយាយបានជាតារាពហុជំនាញដែលគាត់បានសិក្សារៀនសូត្រនៅសាលាវិចិត្រសិល្បៈអីជាដើមប៉ុន្តែគាត់ត្រូវបានរងនៅការបង្ខំរាងកាយបង្ខំទៅចិត្តពីលោកហ៊ុនសែនផ្ទាល់តែដំណើររឿងគឺថ្ងៃដែលចាប់ផ្ដើមគឺហុកឡង់ឌីគឺជាអ្នកនាំអ្នកស្រីពិសិដ្ឋពេលីកាទៅឲ្យជួបលោកហ៊ុនសែនហើយអ្នកស្រីពិសិដ្ឋតាមកំណត់ហេតុអ្នកស្រីពិសិដ្ឋពេលីកាគឺគាត់បាននិយាយថាវាជារឿងមួយដែលគាត់ស្មានមិនដល់ថាវាអាចខ្លាយទៅជារឿងស្នេហាទៅរួចរវាងគាត់និងលោកហ៊ុនសែនហើយតាមដែលកំណត់ហេតុនៃដំណើររឿងអ្នកស្រីពិសិដ្ឋពេលីកាហ្នឹងគឺហ៊ុនសែនបានឲ្យលុយឲ្យកាក់អីទៅគាត់ហើយគាត់អត់មានជំរឿះទេពីព្រោះហ៊ុនសែនគឺជាមនុស្សមានអំណាចគឺជាមេដឹកនាំគឺជារដ្ឋមន្ត្រីកាលនោះអញ្ចឹងគាត់អត់មានជំរឿះទោះជាចង់ឬមិនចង់ក៏គាត់ត្រូវបង្ខំចិត្តទទួលយកនៅស្នេហាដូចជាចាប់មួយនេះដែរហើយគាត់ដឹងថាគាត់មានការភ័យខ្លាចថ្ងៃណាមួយគាត់នឹងអាចបាត់បង់អាយុជីវិតជាដើមហើយទីបំផុតបើតាមទស្សនវិដ័យនៃប្រទេសបារាំងថាអ្នកដែលបញ្ជាឲ្យបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពេលីកាហ្នឹងគឺលោកស្រីប៊ុនរ៉ានីហ៊ុនសែននឹងឯងហើយយើងមើលឃើញថាចាប់តាំងពីពេលនោះបើទោះជាមានការចុះផ្សាយអំពីអ្នកនៅពីក្រោយនៃការបាញ់សម្លាប់ក៏ដោយបើទោះជាក្រុមគ្រួសារហ៊ុនសែនហ៊ុនសែនប៊ុនរ៉ានីហ៊ុនសែនគម្រាមប្តឹងទស្សនាវដ័យបារាំងក៏ដោយក៏រហូតដល់ពេលនេះក្រុមគ្រួសារហ៊ុនសែនមិនហ៊ានប្តឹងទេពីព្រោះអាចនិយាយបានថាបើសិនជាប្តឹងទៅវាធ្វើឲ្យរឿងនឹងកាន់តែបែកធំឡើងពីព្រោះទស្សនាវដ័យនៃប្រទេសបារាំងហ្នឹងគឺគេមានកំណត់ហេតុគេមានផុសតាងគ្រប់គ្រាន់យើងក៏លើកទៅមើលអំពីការយកចិត្តទុកដាក់ការផ្ដល់យុត្តិធម៌នៅក្នុងសង្គមគឺប្រព័ន្ធយុត្តិធម៌នៅក្នុងសង្គមកម្ពុជាគឺអត់ហ៊ានអត់បានចាត់ការក្នុងរឿងនឹងទេជាងនេះទៅទៀតនៅមានករណីផ្សេងផ្សេងពាក់ព័ន្ធទៅនឹងការបង្កាត់ស្នេហាបង្ខិតបង្ខំដូចគ្នានឹងដែរដូចជាករណីកញ្ញាពៅបញ្ញាពេជ្រអ្នកស្រីតាតម៉ារីណាដែលយើងដឹងថាស្វ័យសិថាគឺជាអ្នកដែលបង្ខំស្នេហាទៅលើរូបនាងហើយប្រពន្ធរបស់ស្វ័យសិថាដែលជាមន្ត្រីនៃក្រសួងទីស្តីការគណៈរដ្ឋមន្ត្រីដែលជាដៃស្ដាំដៃឆ្វេងរបស់ហ៊ុនសែននឹង
បានជះទឹកអាស៊ីតអេទៅលើធ្វើឲ្យអ្នកស្រីតាតម៉ារីណាគាត់ពិការមួយជីវិតទោះជាយើងដឹងអ្នកបកកក៏ដោយក៏ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាមិនអាចរកយុត្តិធម៌ឲ្យជនរងគ្រោះបានទេហើយនៅករណីដូចជាករណីអ្នកស្រីទូចស្នេហ៍ករណីវ៉ានីឡាដែលជាតារាសម្ដែងនៅក្នុងកម្ពុជាបច្ចុប្បន្នហើយករណីនីឡាតារាកំ្លែងអីក៏ដោយគឺមានរឿងដោយប្រហាក់ប្រហែលប្រហែលគ្នាប៉ុន្តែយើងអត់ឃើញក្រុមមេធាវីដែលការពារក្តីឲ្យហ៊ុនសែននឹងចេញមុខជួយដោះស្រាយទៅលើអ្នកទាំងអស់នឹងទេប៉ុន្តែបែរជាយើងឃើញនៅរឿងចុងក្រោយនេះឃើញហ៊ុនសែនចេញប្រតិកម្មមេធាវីអីចេញទាមទារយុត្តិធម៌ឲ្យជនរងគ្រោះខ្ញុំកណៈខ្ញុំគាត់តែអាចសូមបញ្ជាក់ថាយើងមិនបដិសេធនៅការទៀមទាក្នុងការរកយុត្តិធម៌ឲ្យជនរងគ្រោះណានោះទេយើងគាំទ្រប៉ុន្តែអ្វីដែលជាសំណើយើងសូមឲ្យពិសេសគឺក្រុមមេធាវីរបស់ហ៊ុនសែនហ្នឹងហើយហ៊ុនសែនផ្ទាល់ហ្នឹងត្រូវចេះធ្វើអន្តរាគមន៍ទៅលើករណីកន្លងមកដោយដែលខ្ញុំកាលណាខ្ញុំបាននិយាយនឹងផងថាដើម្បីទៀមទាដើម្បីរកយុត្តិធម៌ឲ្យជនរងគ្រោះផងពីព្រោះជនរងគ្រោះទាំងអស់នោះក៏ជាមនុស្សក្រុមគ្រួសាររបស់គេក៏ជាមនុស្សក្រុមគ្រួសាររបស់គេក៏មានការឈឺចាប់ដូចគ្នាមិនមែនមានអ្នកឈឺចាប់តែម្នាក់ពីរនាក់ដែលទំមានរឿងថ្មីថ្មីនេះទេគឺពួកគាត់រងការឈឺចាប់រងការបំពានរាងកាយបំបាក់ទឹកចិត្តរាប់ឆ្នាំមកហើយពួកគាត់ក៏ត្រូវការយុត្តិធម៌ដូចគេដូចឯងគាត់ត្រូវការរស់នៅក្នុងតម្លៃជាមនុស្សដូចគេដូចឯងដែរអញ្ចឹងខ្ញុំលើកទឹកចិត្តនឹងទៀមទាឲ្យមេធាវីរបស់ក្រុមហ៊ុនរបស់ហ៊ុនសែននឹងដែលទើបតែចេញមកការពារក្តីឲ្យតារាប្រហែលថ្ងៃនឹងត្រូវមានភាពក្លាហានចេញការពារក្តីឲ្យជនរងគ្រោះទាំងឡាយដែលខ្ញុំប្រកាសថាខ្ញុំបានរៀបរាប់អំបញ្ញមិញហើយនឹងអ្នកផ្សេងជាច្រើនទៀតដែលក្នុងនោះឧបមាដូចជាស្ត្រីដែលជាមន្ត្រីនគរបាលនៅខេត្តកំពង់ធំជាដើមត្រូវអតីតស្នងការខេត្តកំពង់ធំឈ្មោះពុកកសលនឹងបៀតបៀនគេខ្មាស់អីជាដើមសួរថាតើរហូតពេលនេះពុកកសលនៅឯណាហើយស្ត្រីដែលរងគ្រោះនឹងបានទទួលយុត្តិធម៌ដែរឬទេគឺអត់មានទេហើយខ្ញុំកាលណាខ្ញុំនឹងអាចនិយាយបន្ថែមបន្តិចទៀតថាតើហេតុអីបានជាពុកកសលនឹងរួចខ្លួនมันមានការដាក់ទោសទៅតាមច្បាប់ពីព្រោះឧបកសលនឹងគឺជាអ្នករស់នៅគៀនស្វាយឃុំកគីធំគៀនស្វាយគឺនៅម្ដុំផ្សារកគីធំនឹងឯងដែលខ្ញុំកណាខ្ញុំបានដឹងបានស្គាល់ខ្លះពីប្រវត្តិនៃក្រុមគ្រួសារនឹងហើយចុងក្រោយនៅពេលដែលឧបកសលនឹងមានរឿងគឺប្រពន្ធដើមមិនមែនប្រពន្ធណាមគឺប្រពន្ធពីព្រោះអុកសលនឹងគឺជាមនុស្សដែលប្រព្រឹត្តនៅការបំពានមានស្រីមានញីធ្វើទុកប្រពន្ធបំបាក់ចិត្តឡើងស្លេកស្លាំងណាតែដល់ពេលមានរឿងគឺប្រពន្ធនឹងអ្នកទៅដោះស្រាយឲ្យអុកសលហើយអុកសលប្រពន្ធអុកសលនឹងគឺចាយលុយតាមរយៈម៉ែនសំអនបានជាអុកសលនឹងមិនមានពីណាធ្វើទុកបុកម្នេញបានជាអុកសលនៅរួចខ្លួនរាល់ថ្ងៃនឹងអានឹងគាត់តែជាជ្រុងមួយដែលខ្ញុំកាលណាខ្ញុំចង់បង្ហាញថាប្រព័ន្ធអយុត្តិធម៌នៅកម្ពុជាដែលវាមានភាពលំអៀងដែលយើងហៅថាយុត្តិធម៌មុខ2ហ្នឹងគឺដោយសារមន្ត្រីធំធំនៅក្នុងរបបហ៊ុនសែននឹងឯងជាអ្នកកាងជាអ្នកបំពានយុត្តិធម៌ដូច្នេះក្នុងគណៈនេះមានតែក្រុមមេធាវីដែលធ្វើការឲ្យហ៊ុនសែនហ្នឹងទេដែលជាអ្នកអាចជួយការពារយុត្តិធម៌ជនរងគ្រោះទាំងអស់នោះបានអញ្ចឹងខ្ញុំទទូចខ្ញុំទៀមទាម្ដងទៀតឲ្យក្រុមមេធាវីនឹងត្រូវចេះធ្វើការផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះដោយដែលខ្ញុំកាលណាខ្ញុំបានរៀបរាប់អំបញ្ញមិញអញ្ចឹងដើម្បីទប់ស្កាត់អប្រព័ន្ធចាយលុយចាយកាក់ទិញយុត្តិធម៌នៅកម្ពុជាដោយដែលខ្ញុំកាលណានិយាយពីរឿងប្រពន្ធអុកកសលយកលុយទៅឲ្យម៉ែនសំអននឹងជាដើមបាទខ្ញុំកាលណាសូមចូលរួមប៉ានេះសិនចាំសូមអរគុណច្រើនបងឆាំឆាននេះចាឥឡូវយើងក្លេកមកកញ្ញាយ៉ាត់វណ្ណាតវិញដោយសារថាកញ្ញាជាស្ត្រីកញ្ញាយល់យ៉ាងណាដែរចំពោះការគោរពសិទ្ធិស្ត្រីនៅក្នុងប្រទេសកម្ពុជាចាសូមអញ្ជើញចាអរគុណកញ្ញាគេថាតេសចំពោះសំណួរ
ចាយើងឃើញថាការគោរពសិទ្ធិស្ត្រីនៅក្នុងប្រទេសកម្ពុជាពេលនេះគឺយើងឃើញថាមិនទាន់មានការគោរពពេញលេញទេមិនទាន់មានការផ្ដល់សិទ្ធិសេរីភាពដល់ស្ត្រីពេញលេញទេជាក់ស្ដែងដូចជាប្រមាណខែមុនហ្នឹងយើងឃើញថាតម្លៃរបស់បងស្រីម្នាក់ដែលបំបើកដោះកូននៅពេលដែលគាត់កំពុងតែអនុវត្តការងារគឺតែគាត់គឺជាសមត្ថកិច្ចជាប៉ូលីសនោះយើងឃើញថាក៏មានថ្នាក់លើផ្នែកលើរបស់គាត់បានស្ដីបន្ទោសគាត់ចាមុនរហូតដល់មានការរិះគន់នៅលើបណ្ដាញ Facebook ទៅបានមានការលើកទឹកចិត្តដល់ពួកគាត់នេះក៏ជាការបង្ហាញមួយថាមិនបានផ្ដល់តម្លៃឲ្យស្ត្រីដែរពីព្រោះស្ត្រីមិនថាគាត់មានកូនគាត់ជាស្ត្រីដែលកូនខ្ចីហើយគាត់អាចទៅបំពេញការងារទៀតមានខ្ញុំជាស្ត្រីដូចគ្នាមានតកោសរសើរគាត់និងលើកទឹកចិត្តគាត់ហើយតកតងនឹងការគោរពស្ត្រីនេះយើងឃើញថានៅក្នុងប្រទេសកម្ពុជាយើងនេះមិនមែនមានច្រកទេដូចជាជាក់ស្ដែងបញ្ហាទៅលើស្ត្រីក៏ដែររងគ្រោះហ្នឹងក៏យើងឃើញថាមានច្រើនដែរតកតងទៅនឹងស្ត្រីដូចដែលបងឈុំចន្ទនីបានលើកឆាប់ឆានីបានលើកឡើងអញ្ចឹងគឺមានតាំងពីតារាមានសិល្បៈដូចគ្នាដែលកំពុងតែរងការយុត្តិធម៌អយុត្តិធម៌មិនមែនមានតែកញ្ញារីតាថ្មីថ្មីនេះទេយើងឃើញថាមានកញ្ញាវណ្ណីណាដែលជាតារាចម្រៀងនៅក្នុងផលិតកម្មហងមាសហ្នឹងមកដល់ពេលនេះហើយចាដែលសង្សាររបស់គាត់ហ្នឹងគឺបានបង្ហោះរូបភាពអាក្រាតកាយទៅលើគាត់ហើយមកដល់ពេលនេះហើយយើងក៏គាត់ក៏ជាតារាដែរតែយើងមិនទាន់ឃើញមានអ្នកណារងទៅឆ្លាក់ជូនគាត់ដែរតែពេលនេះចន្លោះពេលដែលមានបញ្ហាកូវីដលោកហ៊ុនសែនហាក់បីដូចជាចាប់អារម្មណ៍ទៅលើរឿងថ្មីថ្មីតាក់ទងទៅនឹងជាកញ្ញារីតាដែលជាសិល្បករនេះណាគឺគាត់បានជួយសុំឲ្យអន្តរាគមចាមានមេធាវីគាត់អន្តរាគមជួយទៅដល់ស្ត្រីម្នាក់នេះដោយសារតែយើងប្រហែលជាគាត់ក៏ជឿក៏ដឹងដែរថាតឡាកាហ្នឹងគឺមិនសូវប្រើច្បាប់ទេតឡាកាហ្នឹងគឺច្រើនតែគោរពសម្ដីលោកហ៊ុនសែនបើលោកហ៊ុនសែនស្រែករឿងអីមួយច្បាស់អ្នកនោះគឺនឹងឈ្នះអញ្ចឹងហើយទៅអ្នកផ្សេងដែលជាសិល្បករដូចគ្នាដូចជាកញ្ញាវ៉ានីឡាដែលខ្ញុំបានលើកឡើងនេះដោយសារតែមិនទាន់ឃើញលោកហ៊ុនសែនស្រែកអីទេទៅពេលនេះគាត់មិនទាន់បានរកយុត្តិធម៌នេះហើយដែលយើងនិយាយអំពីយុត្តិធម៌មុខ2ដែលលោកដែលបងប្រុសឆាំនេះគាត់បាននិយាយមុននេះអញ្ចឹងគឺយុត្តិធម៌ក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺមាន2ហើយបើកញ្ញាកឹមគិតគេថាសួរនាងខ្ញុំថាតើប្រទេសកម្ពុជាយើងហ្នឹងមានឲ្យតម្លៃស្ត្រីតម្លៃនៃស្ត្រីពេលនេះខ្ញុំគិតថានៅក្នុងប្រទេសយើងគឺមិនទាន់ឲ្យតម្លៃស្ត្រីខ្ពស់ទេដោយសារយើងឃើញគ្រប់រូបភាពស្ត្រីនៅមានបញ្ហាជាពិសេសហ្នឹងក្នុងគ្រួសារក៏មានវិវាទតាក់ទងទៅលើស្ត្រីដែលធ្វើបាបរាងកាយទៅលើស្ត្រីដោយសារឥឡូវនេះ Facebook មានច្រើនអញ្ចឹងទៅការដែលពេលដែលស្ត្រីណាដែលគាត់រងបញ្ហាចាគាត់រងបញ្ហាអញ្ចឹងតែគាត់អាចផុស Facebook ដើម្បីរកយុត្តិធម៌អញ្ចឹងគឺមានន័យថាសង្គម Facebook គឺជាអ្នករកយុត្តិធម៌ជូនគាត់បងប្អូននៅក្នុងប្រទេសគឺជាអ្នករកយុត្តិធម៌ជូនគាត់មិនមែនតឡាកាអញ្ចឹងពួកគាត់នៅពេលដែលមានបញ្ហាគឺគាត់ជួយចិត្តបង្ហាញនៅលើ Facebook តាក់ទងទៅនឹងការពីប្រហែលខែមុននោះគឺក្នុងរដូវកាលកូវីដនេះដូចគ្នាមានការទប់ស្កាត់ដូចគ្នាយើងឃើញមានប៉ូលីសម្នាក់ដែលគាត់មានផ្កាយមួយឬផ្កាយមួយចាគាត់បានតែជេរសម្បងគាត់ផឹកស្រាសម្បងទៅគាត់បានជេរទៅលើបងស្រីមួយដែលជាភាសាអសុភាសហើយយើងឃើញថាតម្លៃស្ត្រីនៅត្រង់ណាបើគាត់ដែលជាឆ្នាក់ដឹកនាំមរុគាត់បែរជាជេរទៅលើស្ត្រីដែលមានតម្លៃស្មើនឹងម្ដាយរបស់គាត់អញ្ចឹងខ្ញុំគិតថានៅក្នុងប្រទេសកម្ពុជាគឺមកដល់ពេលនេះមិនទាន់មានការគោរពសិទ្ធិស្ត្រីទេទេចាចាសូមអរគុណចាសូមអរគុណកញ្ញាយ៉ាងបណែតហើយក្នុងចំណុចនេះខ្ញុំស្វាគមន៍ខ្ញុំជាស្ត្រីសូមបន្ថែមបន្តិចទៀតករណីលើស្ត្រីនេះផងដែរវាមិនមែនជារឿងថ្មីថ្មីហើយវាក៏មិនមែនជារឿងដែលទៅនឹងកើតឡើងដែរឃើញថានៅក្នុងប្រទេសកម្ពុជាយើងការប្រាអំពើហិង្សាលើស្ត្រីមិនមែនតែនៅលើស្ត្រីដែលមានកិត្តិយសគេឈ្មោះហើយសុខបីតែជាស្ត្រីដែលជាភរិយារបស់គេហ្នឹងក៏ត្រូវបានគេវាយដំហើយក៏មិនហ៊ានប្តឹងមិនហ៊ានរងរឿងអីដែរព្រោះគិតថាជាប្តីជាប្រពន្ធហើយដល់ថ្នាក់ឥឡូវយើងគិតថាក្នុងគ្រួសារជារឿងទូតាប៉ាយើងកលែកមើលស្ត្រីថ្ងៃសុខដែលគាត់ទៀមទាយុទ្ធធម៌ជុំប្តីគាត់ក៏ទៀមទាឲ្យដោះលែងស្វាមីគាត់ទៀមទាឲ្យដោះលែងកូនគាត់ត្រូវបានគេវាយត្រូវបានគេធ្វើបាបយ៉ាងអនោចអធម៌
មែនតើខ្ញុំឃើញថាខ្ញុំពិបាកភ្នែកមែនតើហើយនោះគឺសិតសឹងតែជាស្ត្រីរងគ្រោះទាំងអស់តើសួរថាយុត្តិធម៌សម្រាប់ពួកគាត់នៅកន្លែងណាគាត់គាត់ទៅស្នើសុំខ្ញុំទីអត់ដោះលែងស្វាមីគាត់កូនគាត់អីផ្សេងត្រូវបានគេអូសគេទាញហើយឃើញថាខោអាវអីហ្នឹងពេលខ្លះសឹងតែរបូតចេញពីខ្លួនហើយសួរថានេះជាការគោរពស្ត្រីនេះជាការឲ្យផ្ដោតតម្លៃស្ត្រីជាមេដានៃពិភពលោកហើយយើងកលេចមើលប្រហែលថ្ងៃទៀតនៅក្នុងបណ្ដាញសង្គម Facebook ឃើញថាមនុស្សស្រីយើងចាំតែខុសកញ្ញាយកមិនណែតគិតមែនតើទៅគឺមនុស្សស្រីយើងចាំតែខុសថ្ងៃនេះខ្ញុំមិនមែនមករករឿងមនុស្សប្រុសទេណាតែខ្ញុំគិតថាខ្ញុំមកទីពីភាពត្រឹមត្រូវចាមកការពីស្ត្រីចាចាការពីស្ត្រីព្រោះយើងជាស្ត្រីយើងមានការឈឺចាប់មែនតើនៅពេលគេប្រើពាក្យថាអូមនុស្សស្រីរបៀបអញ្ចឹងឲ្យតម្លៃរបៀបមិនទោះថាយើងច្បាស់ថាគេទៅរកស៊ីរបៀបហ្នឹងហើយទោះគេរកស៊ីរបៀបហ្នឹងក៏ជាសិទ្ធិសេរីភាពរបស់គេដែរយើងអត់អាចទៅថាគេបានទេយើងមិនអ្នកទៅចិញ្ចឹមគេនិយាយមកឲ្យស្រួលស្ដាប់ទៅស្ត្រីយើងគ្មានជំរឿប្រាពាក្យមួយម៉ាត់គ្មានជំរឿឥឡូវយើងប្រៀបធៀបបន្តិចចុះបងឆាំឆានីហើយលោករិនរតខ្ញុំសុំទោសណាខ្ញុំសុំប្រៀបធៀបបន្តិចចុះទីហោថាឥឡូវហ្នឹងបងប្រុសឆាំឆានីហើយនឹងបងលោករិនរតដោះអាវបង្ហាញសាច់នៅលើ Facebook គ្មានអ្នកណាថាទេគ្មានអ្នកណាថាទេមនុស្សស្រីគ្រាន់តែពាក់អាវចេញសាច់បន្តិចគេថាអូនាងនេះចេះនាងនោះចេះសួរថានេះជាការគ្រប់សិតឲ្យតម្លៃមនុស្សស្រីហើយដល់ពេលយើងនិយាយអញ្ចឹងទៅថាអូមនុស្សស្រីរបៀបហ្នឹងឲ្យតម្លៃរបៀបម៉េចនេះជា style ជាការលេងខ្លួនជាការធ្វើខ្លួនរបស់គេខ្ញុំមករស់នៅលោកខាងលិចនេះគឺសេរីភាពរបស់មនុស្សស្រីគឺពេញតែឯងចង់ធ្វើអីធ្វើទៅនៅស្រុកនេះប្តីខ្លាចប្រពន្ធខ្លាចប្រពន្ធសុំលែងខ្លាចប្រពន្ធសុំលែងមែនតើព្រោះតាមស្រួលស្រួលគេសុំលែងដល់ប្រសបត្តិអស់ទៀតអានេះគឺជារឿងមួយដែលដោយសារថាប្រទេសគេជាប្រទេសដែលកម្មវិធីប្រជាធិបតេយ្យប្រទេសគេដែលមានការគោរពសិទ្ធិមនុស្សត្រឹមត្រូវគោរពសិទ្ធិស្ត្រីត្រឹមត្រូវមិនមែនមានតែលើកដាស់ដូចនៅក្នុងប្រទេសកម្ពុជាការគោរពសិទ្ធិស្ត្រីតែអូសដំវាច្រំធាក់អីមានគ្រប់រូបភាពទាំងអស់នេះមិនមែនជាការគោរពសិទ្ធិស្ត្រីទេចាហើយនេះខ្ញុំសូមធ្វើការបកស្រាយតែប៉ុណ្ណឹងហើយក៏បន្តទៅលោករិនរតចាលោករិនរតចាសំដែងកញ្ញាយ៉ាងម៉ាណែតអាចារ្យនេះខ្ញុំក៏សូមកោនសរសើរទៅដល់បងឆាំនីនិងលោករិនរតចាតែគាត់ថ្ងៃនេះគាត់សូមឡើងវេទិកាម្ដងទៀតដោយសារតែពួកគាត់ក៏ចង់ការពារតម្លៃនៃស្ត្រីដែរដោយសារគាត់គឺជាបុរសដែលយល់ដឹងនឹងពីស្ត្រីតម្លៃស្ត្រីថ្ងៃហ្នឹងគឺគាត់ក៏ទាំងពីរគឺបានចេញមុខការពារស្ត្រីនេះខ្ញុំក៏សូមគោរពនិងកោនសរសើរទឹកចិត្តបងប្រុសទាំងពីរចាចាចាលោករិនរតវិញឃើញថានៅប្រទេសថៃមួយរយៈហើយមួយរយៈមិនរយៈខ្លីគឺរយៈធំអញ្ចឹងលោករិនរតកលេចឃើញការគ្រប់សិទ្ធិស្ត្រីនៅក្នុងប្រទេសថៃយ៉ាងណាដល់សូមអញ្ជើញបាទអរគុណខ្ញុំមើលឃើញសិទ្ធិស្ត្រីនៅប្រទេសថៃគឺគេឲ្យតម្លៃស្មើគ្នាជាមួយបរិសុទ្ធមិនថារឿងអីទេគឺគេយកចិត្តទុកដាក់និយាយរួមទៅគេនិយាយរឿងអំពើអយុត្តិធម៌ហ្នឹងគឺគេស្អប់ខ្ពើមនៅស្រុកថៃគឺសំខាន់គេរកយុត្តិធម៌ឲ្យជនរងគ្រោះបាទគេអត់ដូចរបបលោកហ៊ុនសែនទេរបបលោកហ៊ុនសែនយើងមើលឃើញថាតាល់តែមានការប្រតិកម្មពីបងប្អូនប្រជាពលរដ្ឋអានឹងឃើញមានកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលហើយហើយបើសិនជារឿងប៉ុណ្ណឹងគឺរដ្ឋាភិបាលគឺខ្ញុំសូមឲ្យលោកហ៊ុនសែនមិនបាច់យកគូក្បាលមកគិតទេពួកគេមានក្រសួងគេមានអ្នកជំនាញខាងផ្នែកច្បាប់ហើយគេមានក្រសួងរបស់គេគិតដែរអញ្ចឹងសូមឲ្យលោកហ៊ុនសែនគិតរឿងប្រទេសជាតិដែលកំពុងតែរងគ្រោះបាទរងគ្រោះដោយសារតែជំងឺ Covid និងវិបត្តិនយោបាយវិបត្តិសេដ្ឋកិច្ចហ្នឹងមិនមែនខ្ញុំថាមិនឲ្យលោកហ៊ុនសែនគិតទេតែខ្ញុំសូមឲ្យលោកហ៊ុនសែនគិតទៅលើអារឿងធំធំហ្នឹងព្រោះអីលោកហ៊ុនសែនមានក្រសួងមានអីហើយអញ្ចឹងឲ្យក្រសួងយុតិធប្រព័ន្ធតឡាការហ្នឹងគឺរោគយុតិធជូនពួកគាត់ទៅយើងមើលឃើញថាថ្មីថ្មីហ្នឹងគឺកក្រើក Facebook ករណីរឿងបៀតបៀនគេខ្មាស់ហ្នឹងតែរឿងរហូតដល់មានប្រព័ន្ធផ្សព្វផ្សាយរបស់លោកហ៊ុនសែនហ្នឹងចាក់អត់មានពេលត្នៃទេគឺបន្តិចផ្សាយគ្រាន់តែរឿងប៉ុណ្្នឹងទេបាទចាក់ផ្សាយតែករណីដែលប្រជាពលរដ្ឋកំពុងតែដាច់ស្បៀងអាហារទៀមទេស្បៀងអាហារគឺអត់តែឃើញរបបលោកហ៊ុនសែនចាក់ទេហើយមើលឃើញថាថ្មីថ្មីឥឡូវនេះគឺប្រជាពលរដ្ឋកំពុងតែស្រែកទៀមទារោគយុតិធម៌តាក់ទងនឹងរឿងមន្ត្រីមានអំណាចរបបលោកហ៊ុនសែននឹងកំពុងតែរំលោភយកដីពួកគាត់ដូចជាពងជាវសែបាទកំពុងតែឈូសឆាយដីប្រជាពលរដ្ឋដីស្រែចម្ការប្រជាពលរដ្ឋធ្វើកន្លែងអភិវឌ្ឍបលានយន្តហោះឯកជនរបស់គាត់ណា
ហើយអត់តាន់ឃើញមានប្រព័ន្ធផ្សព្វផ្សាយរបបលោកហ៊ុនសែននឹងអត់តាន់ឃើញមានមេធាវីនឹងចុះមកអន្តរាគមដោយករណីហ្នឹងឯងខ្ញុំចង់ឲ្យប្រព័ន្ធតឡាការយុតិធធនៅស្រុកខ្មែរហ្នឹងឲ្យផ្ដល់យុតិធធជូនប្រជាពលរដ្ឋគ្រប់គ្នាមិនមែនប្រកាន់អ្នកនេះមិនល្បីអ្នកនោះល្បីអ្នកនោះប្រជាពលរដ្ឋមិនប្រជាប្រដ្ឋទេគឺឲ្យតែរស់នៅក្នុងប្រទេសខ្មែរគឺខ្ញុំសូមឲ្យមានយុតិធធទាំងអស់គ្នាដោយខ្ញុំមើលរឿងចម្លែករឿងករណីចម្លែកនៅក្នុងស្រុកខ្មែរយើងហ្នឹងគឺករណីចម្លែកខ្ញុំមើលឃើញថាតឡាការនិងមេធាវីគឺរឿងករណីហ្នឹងគឺមានការរត់គេហៅថារត់ការមានការស្ទុះស្ទាដុតដីដុតជើងតាំងពីលោកហ៊ុនសែនបាទករណីហ្នឹងតែលោកហ៊ុនសែនអត់បានភ្លេចករណីរឿងលោកប្រធានគណៈសខានិងអ្នកទោសមនសការដែលកំពុងតែជាប់ឃុំនៅក្នុងពន្ធនាគាររហូតដល់30-40នាក់បាទអត់តាន់ឃើញមានការអនុវត្តច្បាប់បាទអត់តាន់មានហៅពួកគាត់មកកាត់ទោសអីដើម្បីដេញដោលរោគយុតិធជូនគាត់ទេរបបលោកហ៊ុនសែនគាត់ថាអត់អាចកាត់បានទេអត់អាចដំណើរការក្តីបានទេរឿងកឹមសខារឿងអ្នកទោសមនសការហ្នឹងព្រោះដោយសារតែជំងឺ COVID-19 តែករណីថ្មីថ្មីនេះដែលបងប្អូនប្រជាប្រដ្ឋខ្មែរបានដឹងករណីបៀតបៀនគេខ្មាស់ខ្ញុំឃើញថាលោកគៀតិចដែលជាមេធាវីលោកហ៊ុនសែនអីដូចជាមានលោកកុយសៅអីប្រិយអញ្ញាស្អីនោះនាំគ្នាដុតដៃដុតជើងប្រជុំគ្នានៅតុលាការបានចោះរឿងហេតុអ្វីបានរឿងលោកប្រធានគឹមសខាអត់ឃើញហៅលោកប្រធានគឹមសខាមកកាត់ក្តីយកលេសជំងឺ COVID-19 អានឹងខ្ញុំជឿជាក់ថាលោកហ៊ុនសែននឹងដឹងថាវាលោកប្រធានគឹមសខាគឺអត់មានទោសកំហុសទេគឺជារឿងនយោបាយអានឹងហើយដែលគេហៅថាតុលាការមុខ2យុតិធម៌មុខ2បងប្អូនយុតិធម៌មុខ2យើងមើលឃើញថាលោករងឈុនគាត់ការពេលព្រំដែនបាទការពេលបរទេសយួនឆ្លៀនពៀនណាបងប្អូនត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារទាំងអយុត្តិធម៌ហើយរឿងករណីយុវជនបាទករណីយុវជនដែលកំពុងតែសកម្មទៅលើរឿងបរិស្ថានត្រូវបានរបបលោកហ៊ុនសែនចាប់ដាក់ពន្ធនាគារកាត់ទោសបានបងប្អូនកាត់ទោសបានអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យតុលាការរបបក្រុងភ្នំពេញឈប់យល់លេសទីទៅបងប្អូនឈប់យល់លេសរឿងកូវីដហ្នឹងទៅសូមពន្លឿនខ្ញុំទទូចដោយសារតែខ្ញុំជាប្រជាប្រដ្ឋខ្ញុំជាសកម្មជនមន្ត្រីក្រមរដ្ឋរបស់គណៈបក្សសង្គ្រោះជាតិខ្ញុំចង់ឲ្យលោកហ៊ុនសែនពន្លឿនរឿងករណីក្តីលោកប្រធានគឹមសខាដែលត្រូវបានរបបលោកហ៊ុនសែនហ្នឹងចាប់ដាក់ឃុំខ្លួននៅក្នុងផ្ទះហ្នឹងរយៈពេល74ឆ្នាំហើយបងប្អូន74ឆ្នាំហើយអញ្ចឹងរឿងហ្នឹងបើសិនជាទុកបន្តទៅទៀតខ្ញុំជឿជាក់ថាវិបត្តិបាទវិបត្តិសង្គមហ្នឹងត្រូវវាអត់មានយុត្តិធម៌ទេព្រោះលោកប្រធានគឹមសខាហ្នឹងក៏គាត់ជាប្រជាប្រដ្ឋមួយរូបដែរអញ្ចឹងខ្ញុំអត់ចង់ឲ្យឃើញអំពើអយុត្តិធម៌ហ្នឹងរងគ្រោះទៅលើអ្នកស្លូតត្រង់ដោយលោកប្រធានគឹមសខាទេខ្ញុំចង់ឲ្យរបបលោកហ៊ុនសែនពន្លឿនក្តីលោកប្រធានគឹមសខាហ្នឹងឲ្យបានទាន់ពេលវេលាដោយករណីលោកហ៊ុនសែនដុតដៃដុតជើងរឿងរោគយុតិធម៌ជូនកញ្ញាដែលជាតារាបង្ហាញម៉ូដនឹងករណីលោកហ៊ុនសែនបានបញ្ជាឲ្យតុលាការកាត់ទោសយុវជនដែលជាយុវជនមេតាធម្មជាតិយុវជនការពារបរិស្ថាននិងករណីយុវជនការពារព្រៃឈើបងប្អូនខ្ញុំចង់ឲ្យលោកហ៊ុនសែនរកយុត្តិធម៌ជូនពួកគាត់ផងព្រោះអីយើងមើលឃើញថារឿងទាំងអស់នេះគឺជារឿងអយុត្តិធម៌សុទ្ធសាធហើយលោកប្រធានគឹមសខានិងយុវជនទាំងអស់នោះដូចជាលោកគ្រូរងឈុនសិតតែជាអ្នកការពារប្រយោជន៍ជាតិប្រយោជន៍រួមរបស់ប្រជាប្រដ្ឋខ្មែរតែហេតុអ្វីត្រូវបានតឡាការរបបក្រុងភ្នំពេញឃុំខ្លួនគាត់និងចាប់គាត់ដាក់គុកទាំងអយុត្តិធម៌អញ្ចឹងហើយបើរឿងករណីរឿងលោកប្រធានគឹមសខាខ្ញុំសូមឲ្យលោកហ៊ុនសែនពន្លឿនករណីហ្នឹងបើសិនជាលោករកអត់ឃើញករណីណាដែលលោកប្រធានគឹមសខាខុសច្បាប់ខុសរឿងក្បត់ជាតិដែលលោកហ៊ុនសែនបានចោទនោះទេសូមឲ្យមានការដោះលែងគាត់ជាបន្ទាន់បាទខ្ញុំសូមទទូចតែត្រង់ហ្នឹងព្រោះអី4ឆ្នាំអីបងប្អូនបើអត់មានផុសតាងចោតទេសូមឲ្យដោះលែងទៅបងប្អូនព្រោះរឿងអយុត្តិធម៌ទៅលើរូបគាត់នឹងគឺខ្លាំងមែនទែន
chất buôn chân nam bằng bốn ọt toàn cắt cái đây ọt toàn hai lục của thiên cầm sạc hà màu lang cắt cái đây hay lưu rương lục khu rong chôn nó có ọt toàn thơ cắt cái đây đây cho hai đã vây rương rương tập ọt nâng cư vi đôi chi rương dân thịt thó nâng dân thịt thó một bi tờ la ca song đa bi mấy dân mơ khơi ta dân châu ruông tập ọt đây bằng bốn châu ruông tiêm tiê dân thịt thó tập ọt đây công ao y độc bóp lô con sen công ao y tờ la ca lô con sen nâng thơ tam tay ổng bơ chất chong chắp chắp chong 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 không khuôn không khuôn ba chong áo nhảy na chứ nè ba chong phải chun mê thư vi mà ca bê ở chứ nè ba à lời nè bà sân chìa cả là nấy nữa nè bà sân chìa ọt miên bong ôn bởi chế bà khmer nè lên bà nai dự công Facebook cả nấy ở cả nhà đây bằng hai mẫu đó là ra bằng hai mẫu đó bà sân chìa ọt miên ca chung chì đánh bì bong ôn nè lên bà nai dự công Facebook tế trong chưa tha ổng bơ ai dự tế thó nè cứ nơi ta cao miền lang chăng nói sao tại rương nên vì có cơ ba rương có cơ bạn được bóp là con sai nó phải chun mê thư mà oi ca phê cái đây ấy chăng á cho hà rương đai phải chê bà rốt rung tốc với tình yêu nó tu trang và thế nó hà đào vây bạn được bóp là con sai ọt prom phải chun mê thư vi oi thì chui rộng cho thịt thó chun phụ còn không chăng dân mơ khơi thà ta la ca rồi bóp trong phong pinh nâng mê thư vi nó á cứ chỉ mê thư vi người dô bài hay ở dư thịt thó nó có dư thịt thó một pi đại bồng bột bạn sợ một con cha sợ một con lục rừng rọt à lấy sông à sùa bông chăm chăn đi mình tới cha bột bông chăm chăn đi ở quạt ở cổng bông ta ruột nơi thằng bài đọc cái thằng biên cặp thoại mình tới cái thằng đi có thằng vật tê ở đại cổng bông áp hì bọt mà chân nguồn đấy hả à rốt kê chưa lươn dư anh chân ta ca cổ rốt sật sật rây nơi thằng ở rốt nước dân mấy đại bạc tùm chơi bông chả nhóm à lấy cho xong nị dây cặp bật ra tăng đa môi để nị dây tới ai bông bột ọt sầm nào chứ nè nè tăng đa sực đây nơi ở rộp sầm mẹp tế nô về cái đây tế suy ai cái đây để đàn mạc cái đây để chồng chồng nị dây ở bì Scandinav nè ở rộp này nơi ở tế thằng bay nâng cầm rất tìm môi để kịp đo sực ở thông một phần nốt cứ cô má bác mẹ mẹ tí pí sật trái tí bấy cái nó tí buôn mà nó bỏ chẳng khi ông chẳng chùm đẹp tha nơi khi nông bà tê đài kì đo đầm lầy đài kì cổ rút sật sật trái bình lên nhá kì mình miên bà bà thoa đôi nơi khi nông bà tê Campuchia dương tỷ nơi bà tê Campuchia dương chìa bà xe bà xe bà rọt bà xe bà rọt chung cá quạt kịch quạt tha quạt ao đầm lấy từ lư sợi dây chia bị xét sợi dây và có một cái bó đôi chia cái hai tha sợi lỏng xe nè ruột bia rồi có sợi dây ấy quạt có một bó rồi phết ấy chia bó rót nó cứ vay đầm lấy mơ sa mơ nghe mơ sa quạt mỏng hay bà sinh là thập na môi từ để dây cà bia ẩm pi kết từ vua sẽ lấy trái thâu giúp để thoa ai quạt đôi ôn cái tham miên và sạch chẳng mạnh chẳng thà tê đại dương từ ở kia trên mốc chuôi cà phê đầm lầy là bọc quát cái chập đàm vài đầm lầy thà tê mấy cái từ ao đầm lầy ấy sài chậm nè và tại nơi khi nông và tê kế cái ao chậm ấy nó vong ổn đầm lầy sang ra đại nhâm để dây mạnh nhất mình thà sợi dây nó thưa ấy rồi ấy tê cứ quát miên sật búa quát miên trơ ban tổ tu ca com phê vàng yang mat chap pi angka rot pi sthaban yuttithor nei knong prateh kwat ni muoy ni muoy ba tuoh che satrai nuh che satrai thveu kaich ka ro si ai ko doy pantae che tu teu khnyom aich kot samkual khoeng tha satrai nei ti nih kwat thveu ka kwat ban totuol prak kamrai doich nang baroh dae ka ngie pan khnie upma ka ngie doich khnie keu damlai doich khnie pantae samrap nei prateh kampuchea yeung ka ngie doich khnie kalai doich khnie pantae ka damlai bạc hai sợi dây nơi tiệp chiêm bia chỉ đưa môi đài cái hai thà stong đa hút sầm máy stong đa hút sầm máy nơi không bật tay cái chuyện lớn kia mình ao đầm lầy ao sợi dây miên bạc hai tiệp bờ rạch miên bạc hai cua từ lơ của quan ca nghe từ vui của quan ca nghe đôi kia chẳng tệ để cho nên trong cả nắp trong còn là trong chuẩn bị tha sợi dây nơi không bật tay nói về có đôi chia sẽ cùng ở rộp bởi tế xem xếng cứ quạt miền đầm lại cực phục chương bởi rộp tế tiết nhóm ai lưu cả này mùi tiết ốp mà thả
នៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងតំបន់អាស៊ីយើងភាគច្រើនបរោះខលខូចបរោះខលខូចបកកើតកូនហើយដើរចោលហ្មងទុកឲ្យប្រពន្ធរ៉ាប់រងចិញ្ចឹមប្រពន្ធនឹងដើរតួនាទីជាឪពុកផងជាម្ដាយផងមើលថែកូនរលួយរកមើលថែកូនហើយប្រីនឹងអាវ៉ាខ្សែទៅប៉ាណាប៉ាណីទៅប៉ុន្តែនៅក្នុងប្រទេសគេគឺអត់ទេបើសិនជាចំណងអាពាហ៍ពិពាហ៍នៃបរោះនឹងស្ត្រីនឹងមានកូនហើយបើទោះជាបរោះនឹងបែកគ្នាលែងលះទៅដល់កន្លែងណាក៏ដោយបរោះនឹងគឺត្រូវមានកាតព្វកិច្ចចិញ្ចឹមកូនកាតព្វកិច្ចចិញ្ចឹមកូនមិនអាចទម្លាក់បន្ទុកដល់ធ្ងន់ធ្ងរមើលថែកូននឹងឲ្យទៅស្ត្រីរ៉ាប់រងតឯងនោះបានទេហើយបើទោះជាប្តីនឹងចេញពីតំបន់មួយទៅតំបន់មួយពីខេត្តមួយទៅខេត្តមួយឬក៏ពីប្រទេសមួយទៅប្រទេសមួយក៏ដោយបើសិនជារដ្ឋគេមើលឃើញថាប្តីនឹងមានការងារធ្វើណារដ្ឋគេមានកាតព្វកិច្ចកាត់ប្រាក់ខែប្តីនឹងយកមកផ្គត់ផ្គង់ឲ្យកូននឹងដោយអូតូម៉ាទិកហ្មងវាខុសតែពីកម្ពុជាយើងកម្ពុជាយើងយើងឃើញថាស្ត្រីពេលខ្លះគាត់រងគ្រោះផ្ទួនផ្ទួនជីវិតអាពាហ៍ពិពាហ៍ប្តីប្រពន្ធប្តីមានស្រីប៉ាតណាប៉ាតណីមកផ្ទះវាយដំច្រំធាក់ប្រពន្ធជួនកាលប្រពន្ធនឹងអត់ទាំងហ៊ានតបតទៀតថាអើទុកលំបាកប៉ប៉ណ្ណាអីគឺអត់ហ៊ានតបតទេហើយទីបំផុតជួនកាលប្តីនឹងក៏ចាក់ចេញចោលទៅអីហ្នឹងទុកឲ្យប្រពន្ធនឹងចិញ្ចឹមកូន2 3 4 5អីតាមទោះជាពិបាកប៉ណ្ណាហើយប្តីនឹងចង់ទៅធ្វើការនៅកន្លែងណាមានប្រាក់ខែប្រមាណក៏គ្មានស្ថាប័នគ្មានអាជ្ញាធររត់ឯណាទៅតាមដាក់សម្ពាធជំរុញឲ្យប្តីនឹងបំពេញកាតព្វកិច្ចក្នុងការផ្ដល់ប្រាក់ខែមកចិញ្ចឹមកូនអត់មានទេអញ្ចឹងហើយបានជាខ្ញុំមើលឃើញអំពីការគោរពស្ត្រីការផ្ដល់សិទ្ធិឲ្យស្ត្រីនៅប្រទេសកម្ពុជាយើងនឹងគឺនៅទួនខ្សោយមែនទែនអញ្ចឹងតាមរយៈនៃការផ្សាយនៅពេលនេះខ្ញុំកណ្ដាលខ្ញុំក៏សូមឲ្យលើកទឹកចិត្តស្ត្រីឲ្យចេះធ្វើការតស៊ូទាមទារឡើងដើម្បីឲ្យមានការគោរពសិទ្ធិស្ត្រីឲ្យបានពេញលេញដោយប្រទេសគេប្រទេសឯងពាក់ព័ន្ធទៅនឹងបញ្ហាប្រធានបទនៅក្នុងថ្ងៃនេះខ្ញុំកាលណាខ្ញុំអាចសូមការអនុញ្ញាតលើកបន្ថែមបន្តិចអំពីប្រធានបទដែលយើងចង់និយាយអំពីយុត្តិធម៌មុខ2យុត្តិធម៌មុខ2នៅកម្ពុជាឥឡូវមិញនឹងយើងនិយាយអំពីតារានិងតារាដែលរងនៅអង្គើអយុត្តិធម៌ក៏មានតារាខ្លះបានទទួលនៅការយកចិត្តទុកដាក់ពីហ៊ុនសែនពីរបបហ៊ុនសែនពីមេធាវីហ៊ុនសែនដើម្បីរស់យុត្តិធម៌ហើយក៏មានតារាជាច្រើនដែលរងនៅអង្គើអយុត្តិធម៌ហើយមិនត្រូវបានរបបហ៊ុនសែនមិនត្រូវបានមេធាវីហ៊ុនសែនរងយុត្តិធម៌ហើយបើទុកឲ្យពួកគាត់រស់រងចាំរត់យុត្តិធម៌រាប់ឆ្នាំមកហើយទាំងការឈឺចាប់ឥឡូវយើងនិយាយអំពីការផ្ដល់យុត្តិធម៌មួយជ្រុងទៀតសម្រាប់សកម្មជនបរិស្ថានសម្រាប់សកម្មជននយោបាយនិងពួកអង្គការនៅកម្ពុជាថ្មីថ្មីនេះប្រកាសអនាគតព្រះអង្គបងប្អូនចូលរួមជាដងឯងគឺការដោះលែងកិត្តធៀងដែលយើងដឹងថាកិត្តធៀងគឺជាថកែកន្លែងក្លឹបរកអីហ្នឹងគឺពាក់ព័ន្ធទៅនឹងគ្រឿងញៀនរហូតដល់ជិត50គីឡូជិត50គីឡូវាជាបាត់អ ுக ្រិតវាមិនមែនជារឿងតូចតាចវាមិនមែនជារឿងសង្គមវាមិនមែនជារឿងនយោបាយទេដូច្នេះកិត្តធៀងគឺត្រូវតែប្រឈមចំពោះមុខច្បាប់ត្រូវតែទទួលទោសទៅតាមច្បាប់ប៉ុន្តែផ្ទុយទៅវិញរបបក្រុងភ្នំពេញបាទដោះលែងកិត្តធៀងប្រហែលថ្ងៃមុននេះដោយស្ងាត់ស្ងាត់សួរថាបាត់អ ுக ្រិតបែរជាត្រូវបាទដោះលែងឲ្យនៅក្រៅឃុំបាទទោះជាពេលដែលកិត្តធៀងនឹងនៅក្នុងឃុំក៏ដោយគឺតាមដែលយើងដឹងគឺកិត្តធៀងនៅតែឈ្មោះទេគឺកិត្តធៀងមានសេរីភាពទូទៅហើយមកប្រព្រឹត្តភ្នែកត្រូវបានតុលាការកាត់ទោសលើកលែងទោសលើកលែងការចោទប្រកាន់ផ្ដោតសិទ្ធិសេរីភាពឲ្យកិត្តធៀងវិញតើវាយុត្តិធម៌មានទេនៅកម្ពុជាចំណែកជនក្រីក្រដែលរងគ្រោះចំណែកអ្នកនយោបាយដែលរងគ្រោះដូចជាលោកប្រធានស្ដីទីលោកប្រធានកັບសខាក៏ដោយគាត់ត្រូវបានរងនៅការចោទប្រកាន់3 4ឆ្នាំហើយប៉ុន្តែរកផុសតាងដាក់បន្ទុកចោទប្រកាន់ឲ្យគាត់អត់បានផងតែពួកគេរបបហ៊ុនសែននៅតែបន្តចាត់ប្រកាន់គាត់តទៅទៀតតើវាយុទ្ធមានយុទ្ធធរសម្រាប់គាត់ទេសកម្មជនបរិស្ថានសកម្មជនព្រំដែនដូចជាលោករងឈុនក៏ដោយគាត់គ្រាន់តែទាមទារឲ្យមានការ
គោរពបរណភាពទឹកដីនិងសកម្មជនបរិស្ថានក៏ទាមទារឲ្យបញ្ឈប់ការបំផ្លាញបរិស្ថានបែរជាត្រូវមានទោសដោយកាត់ទោសចំណែកឧក្រិដ្ឋជនពិតប្រាកដដែលជួញគ្រឿងញៀនករណីកិត្តធាងនឹងមានផុសតាងមានសាក់សីគ្រប់គ្រាន់បែរជាត្រូវលើកលែងទោសទៅវិញតើនេះឬយុត្តិធម៌នៅកម្ពុជាខ្ញុំកាលណាខ្ញុំយល់ឃើញថាបើកម្ពុជានៅតែមានមេដឹកនាំរបៀបហ៊ុនសែននេះគឺគ្មានទេយុត្តិធម៌សម្រាប់ជនរងគ្រោះតែវាអាចគ្រាន់តែជាមានគេហៅថាយុត្តិធម៌របៀបលបលែងយុត្តិធម៌คล้ายๆយុត្តិធម៌មុខពីរអានឹងមានប៉ុន្តែបើយុត្តិធម៌ជាទូទៅសម្រាប់ប្រជាពលរដ្ឋគឺអត់មានទេបាទខ្ញុំសុំទោសរៀងវែងបន្តិចដល់កម្មវិធីយើងជិតចប់ហើយដែរហ្នឹងសុំសុំទោសបាទចាអរគុណបងចាឃើញថាឥឡូវហ្នឹងបងនិយាយត្រូវករណីដែលកំពុងតែកើតឡើងនេះវាឆ្លុះបញ្ចាំងអំពីសង្គមកម្ពុជាយើងសប្តាហ៍ថ្ងៃថាយុត្តិធម៌នៅលើបុគ្គលនៅលើបុគ្គលដែលមានអំណាចនៅលើបុគ្គលដែលមានទឹកលុយជាជាងប្រព័ន្ធយុត្តិធម៌នៅកម្ពុជាជាជាងតុលាការជាជាងច្បាប់នៅស្រុកខ្មែរដល់និយាយមែនតើបងបងឃើញមួយថ្ងៃមុនប្រពន្ធអង្គាមួយកំពុងតែយំឡាំប៉ាទៀមទាទ្រព្យសម្បត្តិអីហ្នឹងបងឃើញឃើញថាយូរទៅឥឡូវហ្នឹងរឿងហ្នឹងវាមិនមែនជារឿងដែលថ្មីទេរឿងអាទៀមទាទ្រព្យសម្បត្តិប្រពន្ធយំអីហ្នឹងគ្រឿងអង្គាមានស្រីមានអីហ្នឹងវារឿងយូរហើយក្នុងសង្គមកម្ពុជាយើងនោះយើងអាចនិយាយបានថាវារាប់ទសវត្សរ៍ហើយក៏វាមិនទាន់មានការប្រែប្រួលអីដែរហើយយើងសង្កេតឃើញថាខ្ញុំតាមបច្ចៈកន្លែងនេះថាខ្ញុំមិនទៅលូកលាន់រឿងបញ្ហាក្រុមគ្រួសាររបស់អ្នកណាទេវាជារឿងបុគ្គលគ្រួសារគេទេតែខ្ញុំសង្កេតឃើញថានៅពេលដែលមានរឿងកើតឡើងមិនថារឿងទូចរឿងធំរឿងរបៀបហ្នឹងទេគឺអត់មានដែលឃើញទៅប្តឹងតុលាការអត់មានដែលឃើញទៅប្តឹងរងយុត្តិធម៌ពីតុលាការសោះតែអ្វីដែលទៅទាមទាររងយុត្តិធម៌គឺ Facebook និងសម្ដេចលើកដៃហើយថ្វាយបង្គំឲ្យសម្ដេចឲ្យជួយខ្ញុំផងសម្ដេចឲ្យជួយខ្ញុំផងសួរថាក្នុងនាមបងដែលជាចាស់ទុំជាងគេហើយបងបានស្វែងយល់ពីផ្លូវច្បាប់នៅប្រទេសគេច្រើនបងរស់នៅលើទឹកដីដែលមានលទ្ធិជាធិបតេយ្យបងយល់ឃើញថាអំណាចហើយនឹងយុត្តិធម៌ស្តង់ដារពីរនៅលើកម្ពុជានៅក្នុងប្រទេសកម្ពុជាហ្នឹងគឺឲ្យតម្លៃទៅលើបុគ្គលដែលមានអំណាចជាធំឬរបៀបម៉េចព្រោះយើងសង្កេតឃើញថារាល់ថ្ងៃនេះដល់មែនតើទៅមានរឿងអីគេការក្នុងការប្តឹងផ្ដាល់ខ្លាចការប្តឹងផ្ដាល់មែនតើសុខចិត្តលើកដៃស្នើសុំអ្នកមានអំណាចវិញអញ្ចឹងចាសុំជួយបងដោយសារប្រព័ន្ធយុត្តិធម៌របស់យើងនៅក្នុងប្រទេសកម្ពុជាយើងអាចនិយាយថាស្ទើរតែគ្មានសោះអញ្ចឹងហើយបានជាមនុស្សម្នាក់ម្នាក់រស់នៅអាស្រ័យទៅលើការបន់ស្រន់អាស្រ័យទៅលើការបន់ស្រន់ដូចបងគេថាលើកឡើងមកអញ្ចឹងករណីប្រពន្ធលោកដួងងៀបករណីប្រពន្ធលោកដួងងៀបមានស្រីអីណាហើយប្រពន្ធគាត់ទៅបន់ស្រន់អូសម្ដេចអើជួយផងណាយកកូនទាំងហ្វូងយកមកឲ្យជួយបានស្រន់ខ្ញុំគាត់តែចង់បញ្ជាក់ថាបើសិនជាករណីនេះកើតនៅក្នុងប្រទេសអឺរ៉ុបដូចងៀបទៅកាហែងណាក៏គេចអត់រួចដែរហើយប្រពន្ធមិនចាំបាច់ទៅឯណាអំពាវនាវសូមឲ្យអ្នកណាជួយទេប្រពន្ធយុត្តិធម៌នៅក្នុងរដ្ឋាភិបាលគេគឺសម្រាប់ហ្មងទ្រព្យសម្បត្តិមានប្រមាណត្រូវបែងចែកប្រមាណប្រពន្ធបានប្រមាណកូនបានប្រមាណដួងងៀបចង់ទៅដេកនៅកហែងណាក៏រួចខ្លួនដែរប៉ុន្តែដោយសារប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាការយកចិត្តទុកដាក់របស់មេដឹកនាំនៅប្រទេសកម្ពុជាវាពុករលួយអាស្រ័យផលប្រយោជន៍ពីពួកមន្ត្រីអង្គញាមហាសិទ្ធិអស់ហ្នឹងបានជាប្រពន្ធកូនគាត់ទោះជារស់នៅធ្លាប់រស់នៅលើកំណត់មាសប្រាក់ក៏ខ្លាយទៅជាកំណត់ទឹកភ្នែកគេហៅថាសបាយលើកំណត់ទឹកភ្នែកខ្លួនឯងណាប្រពន្ធអុកញ៉ាតែដេកកោយទឹកភ្នែកអីអញ្ចឹងដោយសារប្រពន្ធដឹកនាំនៅក្នុងប្រទេសកម្ពុជាហ្នឹងវាអត់មានប្រព័ន្ធយុត្តិធម៌ទូទៅវាយុត្តិធម៌នៅលើបបោមាត់មេដឹកនាំហើយប្រទេសណាក៏ដោយបងប្អូនបើសិនជាយុត្តិធម៌នៅលើតែមេដឹកនាំនៅតែលើក្រុមគ្រួសារមេដឹកនាំប្រទេសនោះគឺគ្មានយុត្តិធម៌សម្រាប់ជនក្រីក្រយុត្តិធម៌ដែលយើងអាចទទួលយកបានទាំងអស់គ្នានោះទេគឺវាអាចមានយុត្តិធម៌ដោយអត់លើក្នុងករណីដែលទទួលបានលាភសក្ការៈពីបុគ្គលណាគឺមានដឹកនាំផ្ដាល់យុត្តិធម៌ឲ្យបុគ្គលនោះហើយខ្ញុំគាត់ចាំបញ្ជាក់ថាម្ដងទៀតថាករណីដូចជាប្រពន្ធដូចងៀបនាំគ្នាទៅលើកដៃសំពះអង្វរករណីដូចជាប្រជាពលរដ្ឋនាំគ្នាទៅលើកដៃសំពះអង្វរនៅឲ្យហ៊ុនសែនជួយអីហ្នឹង
វាជារឿងមួយដែលពិភពលោកគេអត់ដែលធ្វើរបៀបនឹងទេពូពោះប្រទេសគេមានច្បាប់តែដោយសារប្រទេសយើងវាជាប្រទេសដែលរស់នៅតាមរបៀបក្រមម៉ាហ្វ្យាគ្រប់គ្រងប្រទេសអញ្ចឹងហើយបានជាជារឿយរឿយប្រជាពលរដ្ឋតែងតែលើកដៃសំពះអីហ្នឹងឥឡូវប្រជាពលរដ្ឋគួរតែបញ្ឈប់ទៅអាការដែលលើកដៃសំពះហ្នឹងគឺវាអត់បានអីមកវិញទេតែយើងត្រូវចូលរួមធ្វើការតស៊ូមតិដោយអហិង្សាទាំងអស់គ្នាដើម្បីបញ្ចប់អវកធរលើកដៃសំពះសុំយុត្តិធម៌ហ្នឹងបាទសូមអរគុណអរគុណចាអរគុណច្រើនបងចាំឆានែលដែលថាពេលវេលាយើងខ្លីចាសូមអញ្ជើញកញ្ញាយ៉ាំបណ្ណាក់ដោយសារកញ្ញាយ៉ាំបណ្ណាក់និយាយរួមទៅគឺជាជនរងគ្រោះមួយដែរឪពុករបស់កញ្ញាកំពុងតែតបឃុំយ៉ាងអយុត្តិធម៌មែនដែរហើយឃើញថាមកទល់ពេលនេះមិនទាន់មានដំណោះស្រាយឬក៏ទៀមទាអីបានឡើយទេឃើញថាមកកលែកឲ្យមើលសពទៅពួកយើងមិនមែនអ្នកកាប់ឈើមិនមែនអ្នកលុកគ្រឿងញៀនមិនមែនអ្នកធ្វើខុសទេពួកយើងគ្រាន់តែសកម្មជននយោបាយតែឪពុករបស់កញ្ញាយ៉ាងម៉ណែតត្រូវបានគេចាប់ឃុំដាក់នៅក្នុងពន្ធនាគារយ៉ាងអយុត្តិធម៌ចាសសូមអញ្ជើញកញ្ញាយ៉ាងម៉ណែតយល់យ៉ាងណាដែរចំពោះបញ្ហាយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាចាជាតកតងទៅនឹងបញ្ហាយុទ្ធសាស្ត្រនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺដូចបងប្រុសឆានឌីបានលើកអញ្ចឹងគឺវាមានមុខពីរចាចំពោះអ្នកនយោបាយហ្នឹងបើទោះបីជាមានការស្នើសុំអំពីអនុញ្ញាតពីក្រមគ្រួសារដូចជាបងបងស្ត្រីថ្ងៃសុខហ្នឹងគាត់បានទៅអំពើស្ដែកទៀនទាឲ្យដោះលែងស្វាមីស្ដែកអង្វរដូចគ្នាក៏ប៉ុន្តែមិនមានការដោះលែងទេប៉ុន្តែបើប្រពន្ធអុកញ៉ាដូចជាប្រពន្ធអុកញ៉ាឌួងឆាយដួងងៀបឬក៏សិល្បករសិល្បករនេះហ្នឹងគឺលោកហ៊ុនសែនតែងតែអំពាវនាវឲ្យមានមេធាវីទៅជួយអីចឹងណាតែបើតកតងទៅនឹងយុវជនបរិស្ថានអ្នកទស្សនយោបាយគឺលោកហ៊ុនសែនមិនដែរយកចិត្តទុកដាក់ទៅលើពួកគាត់ទោះបីជាភារកិច្ចរបស់ពួកគាត់មកអង្វរនឹងទួស្រែកតវ៉ាយ៉ាងណាក៏ដោយក៏លោកហ៊ុនសែននៅតែមិនផ្ដល់ឱកាសឲ្យពួកគាត់បាននៅក្រៅគុំដែរហើយជីតដូចសារតាពេលវេលាយើងក៏ចិត្តដល់ទីបញ្ចប់មានខ្ញុំសូមអំពាវនាវម្ដងទៀតទៅដល់បងបងដែលជាស្ត្រីបើសិនជាមានបញ្ហាអំពើក្នុងអំពើគ្រួសារក្នុងគ្រួសារសូមឲ្យបងស្រីហ៊ានឡើងក្នុងការផ្សព្វផ្សាយព័ត៌មានឬក៏ប្តឹងទៅតុលាការដើម្បីឲ្យជួយរកដំណោះស្រាយយើងកុំគិតថាជាស្វាមីយើងនៅតែមិនហ៊ានមិនចេញតាក់ទងទៅនឹងរឿងបញ្ហានេះចាហើយរឿងអំពើហឹង្សានេះយើងដឹងហើយគឺវាមាន4ប្រភេទខ្ញុំសូមជម្រាបទៅបងបងស្ត្រីដែរគឺមានតាំងពីអំពើហឹង្សាផ្លូវចិត្តអំពើហឹង្សាផ្លូវសេដ្ឋកិច្ចនិងអំពើហឹង្សាផ្លូវភេទព្រមទាំងអំពើហឹង្សារាងកាយចាអញ្ចឹងបើសិនជាមានអំពើហឹង្សាមួយដែលកើតលើបងនៅក្នុងក្រុមគូសាសូមឲ្យបងហ៊ានបញ្ចេញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋនៅលើបណ្ដាញសង្គម Facebook ជួយរកយុត្តិធម៌បើទោះបីជាតឡាការយើងមិនមានយុត្តិធម៌ប៉ុន្តែខ្ញុំជឿថាបងប្អូននៅក្នុងបណ្ដាញសង្គមនឹងរកយុត្តិធម៌ជូនបងបងដែលជាស្ត្រីហើយនេះខ្ញុំក៏មានតែពលិសឯចាស់ចាសូមអរគុណចាសសូមអរគុណដែលសារពេលវេលាយើងខ្លីលោករិនរតដែលជាជនបងប្អូនមួយដែរយ៉ាងអាចយុត្តិធម៌ត្រូវបានគេចោទ2 3ដងហើយខ្ញុំតាមខ្ញុំដឹកកិច្ចការផ្សាយពោឲ្យដឹងបងយល់យ៉ាងណាដែរចំពោះប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាចាសសូមខ្លីខ្លីបាទអរគុណនឹងជាចុងក្រោយបាទអរគុណខ្ញុំមើលឃើញថាប្រព័ន្ធតឡាការរបស់ក្រុងភ្នំពេញខ្ញុំអត់មានសេចក្តីសង្ឃឹមទេដរាបណានៅមានហ៊ុនសែនព្រោះអំពើអយុត្តិធម៌ទាំងអស់គឺកើតឡើងពីហ៊ុនសែនព្រោះហ៊ុនសែនជាអ្នកបញ្ជារាល់ការប្រព្រឹត្តអំពើអយុត្តិធម៌ទាំងអស់មានថារឿងករណីការកាប់បំផ្លាញព្រៃឈើលុបគ្រឿងញៀនអំពើអីផ្សេងៗគឺយើងមើលថាមករយៈនេះគឺអត់មានឃើញប្រជាពលរដ្ឋឆ្លុះគ្នាវិវាទគ្នារវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋទេគឺមានតែប្រជាពលរដ្ឋឆ្លុះគ្នារឿងជាមួយអ្នកមានអំណាចហើយយើងមើលឃើញថាអ្នកមានអំណាចទាំងអស់នោះគឺសិតតែនៅគៀកនិងនៅក្បែរលោកហ៊ុនសែនទាំងអស់អញ្ចឹងអារឿងទាំងអស់ហ្នឹងខ្ញុំអត់មានសេចក្តីរំពឹងថាខ្ញុំត្រូវបានតឡាការរបបក្រុងភ្នំពេញចោតប្រកាន់ពីបទក្បត់ជាតិពីបទចង់ផ្ដួលរំលំរដ្ឋាភិបាលនិងករណីដែលបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរងអំពើអយុត្តិធម៌ហ្នឹងគឺពួកគាត់ក៏គ្មានក្តីសង្ឃឹមដែរដរាបណានៅមានហ៊ុនសែនគឺពួកគាត់និងខ្ញុំគឺនៅតែមិនសង្ឃឹមថានឹងទទួលបានយុត្តិធម៌ទេបើសិនជានៅតែមានហ៊ុនសែនអញ្ចឹងបាទសូមអរគុណ
ចាឃើញថាដោយថាពេលវេលាយើងបានខិតដល់ទីបញ្ចប់ផងដែរហើយថ្ងៃនេះក៏សូមអរគុណដល់វាគ្មិនទាំងបីយើងដែរតែបានបងសូមបន្ថែមបន្តិចមុននឹងនេះចាចាសូមចិត្តបងចាបងចង់ផ្ដល់ជាជំរើសមួយសម្រាប់ជួនរងគ្រោះទូទៅណាជាពិសេសដូចជាតារាដែលរងនៅការធ្វើទុកបុកម្នេញរំលោភបំពានរាងកាយផ្លូវចិត្តអីតែមិនទទួលបានយុត្តិធម៌បងប្អូនដែលរងគ្រោះដោយសារការរំលោភដីធ្លីជាពិសេសដូចជាករណីដូចស្រុកកដាស្ទឹងម្សិលមិញម្សិលមួយថ្ងៃយីគេកំពុងឈូសឆាយអីហ្នឹងហើយក្នុងរឿងមន្ត្រីស្ត្រីដែលជាមន្ត្រីនគរបាលនៅខេត្តកំពង់ធំអីដែលមិនទទួលបាននៅយុត្តិធម៌ខ្ញុំសូមផ្ដល់គំនិតថាយើងអាចធ្វើលិខិតដាក់ស្នើសុំទៅក្រមមេធាវីហ៊ុនសែនទៅឲ្យជួយកែលើពួកគាត់នឹកមិនឃើញឥឡូវយើងនាំគ្នាទៅជាពិសេសពីពលរដ្ឋហ្នឹងបាទធ្វើញាត់ធ្វើអីទៅអត់ខុសច្បាប់ទេបងប្អូនការស្នើសុំឲ្យទៅជួយការពារការផ្ដល់យុត្តិធម៌អត់ខុសច្បាប់ទេហើយខ្ញុំគិតថាវាជាជំរើសចុងក្រោយបំផុតបងប្អូនត្រូវតែនាំគ្នាធ្វើបាទគ្រាន់តែរឿងប៉ុណ្ណឹងបងប្អូនអត់ហ៊ានធ្វើណាកុំរំពឹងថាមានយុត្តិធម៌សម្រាប់ខ្លួនឯងដូច្នេះជាចុងក្រោយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនដែលរងគ្រោះទាំងអស់ហ្នឹងដាក់លិខិតទៅឲ្យក្នុងការិយាល័យមេធាវីរបស់លោកហ៊ុនសែនហ្នឹងមានមនុស្សច្រើនណាស់គេនឹងជួយចាត់ចែងជូនបងប្អូនហើយដើម្បីផ្ដល់យុត្តិធម៌ជូនបងប្អូនបាទអរគុណច្រើនលើបន្តចាំទៅថាចាចាសូមអរគុណច្រើនបងចាហើយក៏សូមអរគុណដល់វាគ្មិនទាំង3ដែលបានផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីហើយបានធ្វើការបកស្រាយយ៉ាងក្បោះក្បាយចំពោះបញ្ហាដែលកើតឡើងនៅក្នុងប្រទេសសពកម្ពុជាសពថ្ងៃនេះហើយបញ្ហាយើងជារួមនៅប្រធានបទយើងថ្ងៃនេះយើងបានសំខាន់2ទី1គឺបញ្ហាយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាយើងទៀមទាឲ្យបញ្ឈប់បបធម៌មុខ2នៅក្នុងប្រទេសកម្ពុជាសូមទៀមទាឲ្យមានការរងយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋស្លូតត្រង់ប្រជាពលរដ្ឋទូទៅមិនមែននៅបុគ្គលមានអំណាចឬអ្នកល្បីអ្នកមិនល្បីអីទេសូមមេត្តាជួយរកយុត្តិធម៌ទូទៅជូនជនរងគ្រោះទាំងគ្នាហើយនឹងទី2សូមធ្វើការគោរពសិទ្ធិស្ត្រីសិទ្ធិស្ត្រីគឺជាមាតាពិភពលោកដូច្នេះហើយសូមទាមទារឲ្យមានការគោរពសិទ្ធិស្ត្រីជារួមចាស់មិនមែនសម្ដៅថាអូបុគ្គលនេះបុគ្គលនោះទេសូមឲ្យមានការគោរពសិទ្ធិស្ត្រីជារួមជាទូទៅស្ត្រីគ្រប់រូបគឺមានសិទ្ធិទទួលបាននៅអ្វីដែលខ្លួនឯងគួរតែទទួលបានមិនមែននៅលើការកំណត់របស់បុគ្គលផ្សេងៗថាស្ត្រីគួរតែទទួលបានសិទ្ធិឬទទួលបានសិទ្ធិសេរីភាពនោះទេចា៎ជាចុងក្រោយនាងខ្ញុំងឹមគិតថាក៏ដូចជាបងប្អូនទាំងអស់គ្នាសូមធ្វើការអរគុណចំពោះបងប្អូនដែលបានតាមដានទស្សនកម្មវិធីតាំងពីដើមរហូតមកដល់ទីបញ្ចប់ជាចុងក្រោយនាងខ្ញុំងឹមគិតថានិងបងប្រុសឆាំឆានីបងប្រុសរិនរតនិងកញ្ញាដាណាតសូមអរគុណសូមគោរពលា